誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索連天網蓋塵灰煙幕，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後多。如若在觸碰之後，一切掠過，留着千絲的思緒片段零落，原貌仿似這樣蒸發味覺。出錯之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。ទុកចិត្តចុះខ្ញុំដឹងធ្វើយ៉ាងម៉េចហើយឡើងទៅឃើញអ្នកស្លាប់ក្នុងអាងទឹកជឿថាស្លាប់មួយរយៈពេលហើយនេះគឺស៊ុលហ្វូរិកនិងនីត្រិកដែលមានកំហាប់ខ្ពស់សារធាតុសាមញ្ញសម្រាប់ធ្វើសារធាតុផ្ទុះបុកថែមទាំងខ្សែភ្លើងនិងស្កុតនេះទៀតដូចជាគ្រាប់បែកដែលបំទុះសម្រាប់ទិញគឺគេលោកអីជាវនាំគ្នាទៅខំមើលគេទៅមានការជួយរបស់អូនបងច្បាស់អាចបំបែកក្តីបានម្ដាមក្រុមហ៊ុនទូរគមនាគមន៍នឹងជួយតាមដានប្រព័ន្ធទូរស័ព្ទឲ្យយើងអាចធ្វើការបានគ្រប់ពេលនៅទីតាំងចាំមិនហើយចាំមើលគ្រប់ពេលហើយតែគ្រប់គ្នាចូលទីតាំងហើយតែខ្ញុំមិនទាន់បានហូបអីទេទឹកចិត្តចុះមកហូបចិត្តចាញ់ហើយគ្រប់គ្នាហូបដោយប្រយ័ត្នតាមប្រភពទូរស័ព្ទខាងក្រុមហ៊ុនទូរស័ព្ទចាប់ផ្ដើមហើយទូរស័ព្ទតែមកពីខាងជិនវ៉ាន់តែមិនទាន់មានទីតាំងច្បាស់លើកទៅអាឡូមិនក៏យូរយ៉ាងនេះពួកអាចង្រៃអស់ទាំងនោះនៅខាងក្រោមដានផ្ទះយើងបើសិនជាពួកវាមិនទៅខ្ញុំមិនអាចយកឲ្យវ៉ាន់សំណប់ចិត្តខ្ញុំបានឡើយអេកោហើយមិនក៏មិននិយាយអញ្ចឹងសាជិនវ៉ាន់ទទួលបានតែភ្លាមខ្ញុំកំពុងតែសួរនាងណាថាពួកគេនៅខាងក្រោមផ្ទះខ្ញុំយាមផ្ទះខ្ញុំដែរទេចាំបាច់យាមដែរចាប់ឯងបានហើយនៅសៀមអាក្បាត់ថ្មយងនៅសៀមដែលយើងមិនពាក់ព័ន្ធនឹងខ្ញុំមែននៅកុហកទៀតបើមិនពាក់ព័ន្ធនឹងនាងមិនក៏ក្បាលថ្មយងតែម្នាងពួកយើងមានកំណត់ត្រាក្បាលថ្មយងតាំងតែម្នាងរាល់ថ្ងៃនៅតាមពេលកំណត់នាងមិនទទួលក៏មិនបានដែរយកល្អប្រាប់ពួកយើងតាមពិតទៅគ្រប់គ្នាសិតតែដឹងថាក្បាលថ្មយងពាក់ព័ន្ធនឹងរឿងក្តីដាក់គ្រាប់បែកប៉ុនប៉ងសម្រាប់គេធ្វើឲ្យមនុស្សស្លាប់3នាក់របស់ម្នាក់នាងដឹងរឿងមិនប្រាប់គឺជាបាក់ពួកគេហើយគ្រាប់បែកអីអ្នកណាស្លាប់មិនពាក់ព័ន្ធនឹងខ្ញុំទេកិច្ចដែលនាងកំពុងតែពាក់នេះយ៉ាងហោចណាស់ក៏3ទៅ40000ដែរនាងមានលុយទិញដែរគឺក្បាលថ្មយ៉ាងឲ្យនាងមែនទេខ្ញុំឡើងក្រែជាមួយគេក៏ឲ្យខ្ញុំគ្រាន់តែឡើងក្រែក៏ឲ្យនាងអញ្ចឹងហ៎ក្រែនាងជាស្រីរបស់វាំងពីវហ៎មិននឹងឲ្យឡើងក្រែជាមួយក្បាលថ្មយ៉ាងទៅអូខ្ញុំដឹងហើយនាងសហ័យនឹងក្បាលថ្មយ៉ាងត្រូវវាំងពីវដឹងដូច្នេះក៏រួមដៃគ្នាសម្រាប់វាំងពីវកិច្ចនេះជាថ្លៃបិទមាត់ដែលក្បាលថ្មយ៉ាងឲ្យនាងបិទមាត់អីទៅមិនពាក់ព័ន្ធនឹងខ្ញុំទេបើមិនមែនថ្លៃបិទមាត់អញ្ចឹងជាថ្លៃសម្រាប់វាំងពីវដែលក្បាលថ្មយ៉ាងឲ្យនាងហើយខ្ញុំមិនបានសម្រាប់វាំងពីវទេអត់ទេអញ្ចឹងក្បាលថ្មយ៉ាងឲ្យនាងសម្រាប់គេឬព្រោះតែនាងនឹងក្បាលថ្មយ៉ាងទាត់នាងមិនបានដូច្នេះក៏សម្រាប់គេអត់ទេខ្ញុំមិនបានសម្រាប់វាំងពីវឡើយអ្នកសម្រាប់វាំងពីវគឺបងយ៉ងបើបងយ៉ាងសម្រាប់យ៉ាងម៉េចទៅបើនាងចាងខ្ញុំជឿថានាងមិនបានសម្រាប់វាំងពីវវិធីតែមួយគត់គឺប្រាប់ការពិតដល់ខ្ញុំវាំងពីវស្លាប់ដោយរបៀបម៉េចថ្ងៃនោះគុជនេះស្អាតណាស់ខ្ញុំឲ្យនាងឲ្យខ្ញុំមកបានហ៎បងពីវអាពីវណែដាក់ទៅខ្ញុំងូតផងឲ្យឆាប់ឡើងទៅអើយខ្ញុំឃ្លានហើយមានការអីរឿងបំទូតាគួយពីណាទៅឲ្យលុយខ្ញុំទុកចិត្តចោខ្លាចខ្ញុំមិនឲ្យឯងអញ្ចឹងពេលខ្ញុំយកកិច្ចសម្រាប់ខ្ញុំបានហើយខ្ញុំច្បាស់ជាឲ្យលុយឯងហើយពេលនេះរកផ្លូវក៏ត្រូវការលុយរត់គេចក៏ត្រូវការលុយរស់នៅថ្ងៃក្រោយក៏ត្រូវការលុយ
បងប្រាប់ខ្ញុំថាឲ្យខ្ញុំធ្វើក្របបែកបំទុះសម្រាប់តាគួយប៉ូលីសមិនថាអ្វីឡើយគេនឹងទុកថាការសម្លាប់ក្នុងពិភពគុណតែពេលនេះមិនមែនទេគឺស្លាប់ស្រីម្នាក់និងរបួសស្រីម្នាក់ទៀតប៉ូលីសខឹងខ្លាំងណាស់កុំថាឡើយ30,000ម្លានក៏មិនច្រើនដែរហេហើយរបួសក្បាលឬក៏របួសគូទៅទៀម1លានអញ្ចឹងលើកមុនរឿងធំអញ្ចឹងយើងបានឲ្យឈីសៀងបោះក្របបែកដៃអស់មកដល់10,000ផងពេលនេះយើងឲ្យឯង30,000ឯងមានបានហើយបងគិតបញ្ជីពីខ្ញុំអញ្ចឹងបានខ្ញុំគិតបញ្ជីពីបងតាំងពីមកហុងកុងវិញនៅផ្ទះខ្ញុំរហូតបំរើមួយថ្ងៃ3ពេលជួអាចនៅផ្ទះខ្ញុំនៅស៊ីស្រីខ្ញុំទៀតអាចង្រៃយើងប្រាប់ឯងចុះយើងស៊ីស្រីឯងចាត់ទុកថាយើងទុកមុខឯងចុះឯងលើកយើងទូលទៅបងនិយាយអញ្ចឹងបើមិនឲ្យ1លានទេកុំចង់ចេញពីទីនេះបាន20យើងផងហើយគំរាមយើងផងគេស្លាប់ហើយយើងប្រាប់នាងចាត់ចែងជំនួសយើងទៅបើនាងហ៊ាននិយាយថាយើងជាអ្នកធ្វើយើងនឹងសម្លាប់នាងចោលបើស្ដាប់បង្គាប់ធានាថានាងរស់បានសុខស្រួលខ្ញុំមិនបានសម្លាប់វាងពាវអ្នកសម្លាប់វាងពាវគឺបងយ៉ងខ្ញុំលើកទូរស័ព្ទគាត់រាល់ថ្ងៃគ្រាន់តែមើលថាពួកនាងមានដាក់អន្ទាក់គាត់នៅក្រៅផ្ទះឬអត់បើសិនជាគ្មានគាត់នឹងទៅយកហ្គាច់ទាំងនោះពិតជាមិនពាក់ព័ន្ធនឹងខ្ញុំមែនជាវច្បាស់ជាមិនសារភាពថាសម្លាប់គេហើយអ្នកណាសម្លាប់មនុស្សហើយទទួលស្គាល់ថាខ្លួនឯងសម្លាប់មនុស្សទៅមួយយ៉ាងខ្ញុំមកហុងកុងយូរយ៉ាងនេះមិនដែលបានជួបនឹងវាងពីវទេពួកយើងបានរកឃើញកិច្ចនៅលើនាឡិកាលោកនៅកន្លែងកាត់ហេតុរបស់ទាំងនេះសិតតែមានលិខិតបញ្ជាក់ពេលដេញថ្លៃលោកមិនអញមិនទទួលឡាយវាបញ្ជាក់ថាលោកលេចមុខនៅកន្លែងកាត់ហេតុត្រឹមត្រូវនេះជាកិច្ចរបស់ខ្ញុំអញ្ចឹងបានជាបាត់អញ្ចឹងច្បាស់ជាស្រីចង្រៃនោះលួចយកទៅហើយរួចសម្លាប់វាងពីវរួចហើយក៏ទុកវានៅក្នុងផ្ទះគេមានផោះតាំងអញ្ចឹងពួកនាងអាចទៅចាប់គេបានហើយលោកស្មានតែធ្វើអញ្ចឹងអាចរួចទោសបានយើងបានសួរយឿនតាឈីគេបានសារភាពថាលោកជាអ្នកបញ្ជាគេឲ្យដាក់ក្របបែកឲ្យតៃគួយលោកប៉ូលីសប្រើខួរខ្លះផងទៅនៅខាងក្រៅអ្នកណាក៏ដឹងថាខ្ញុំឆ្លោះជាមួយនឹងតៃគួយដែរយឿនឈីមូលបង្កាច់ខ្ញុំគឺសង្ឃឹមថាបានសម្រាលទោសគេបានខ្លះនឹងណាក្របបែកដែលបំផ្ទុះសម្រាប់តាគួយគឺវាងពាជាអ្នកធ្វើគេគ្មានគំនុំនឹងតាគួយផងមិនក៏សឹកសឹកបំផ្ទុះសម្រាប់គេទៅវិញមកពីលើកមុនលោកបំផ្ទុះគេមិនស្លាប់មិនអស់ចិត្តក៏ទិញក្បាលវាងពាវស្មានមកដល់ថាវាងពាវចាប់បានថាលោកសាហាយនឹងលោកអេជាវគេក៏ដំឡើងតម្លៃគម្រាមលោកពួកលោកនិយាយពីរឿងលុយមិនត្រូវគ្នាដូច្នេះលោកក៏សម្លាប់ទាំងវាងពាវដែរទៅម៉ាដាមក៏មូលបង្កាច់ខ្ញុំឲ្យសោះវាងពាវស្លាប់ហើយគ្មានផោះតាំងសម្ដីអាជីវក៏ពួកនាងជឿដែរមែនទេអីពេលនេះមិនត្រឹមតែលោកអេជាចង្អុលលោកឡើយសំបីតាវាងពាវក៏ថាលោកជាឃាតករដែរបំភ័យខ្ញុំអញ្ចឹងផងវាងពាវស្លាប់ហើយមិនក៏មកចង្អុលខ្ញុំអញ្ចឹងគេស្លាប់មែនតែនៅតែចង្អុលលោកបានដដែលពីព្រោះពួកយើងមានមនុស្សនិយាយចំនួនអ្នកស្លាប់បានម្នាក់នេះជាពេទ្យកសវិច័យពួកយើងពេទ្យកសវិច័យស្អីចង់លេងល្បិចស្អីទៀតហើយយើងគ្មានពេលលេងជាមួយលោកឡើយលោកបានធ្វើអ្វីខ្លួនឯងដឹងច្បាស់ណាស់យើងមកឃើញសរសៃមួយនៅចំណុចធ្មេញរបស់គេដូច្នេះជឿថាមុនពេលដែលគេស្លាប់មានការវាប្រកបគ្នាយ៉ាងខ្លាំងជាមួយនឹងឃាតករឯសរសៃមួយនេះគឺជារបស់លោកដូច្នេះពួកយើងជឿថាអ្នកដែលប៉ះពាល់ជាមួយគេចុងក្រោយគឺជាលោកឃើញសរសៃមួយក៏ថាពាក់ព័ន្ធនឹងខ្ញុំអញ្ចឹងខ្ញុំមិនរវល់ស្លាប់ទៅហើយទេហីច្បាស់ជាមិនងាយស្រួលអញ្ចឹងទេជឿថាលោកស្មានមកដល់ហើយវាងពីស្លាប់ក៏ចង្អុលថាជាលោកដែរនេះគឺជាគំរូពុំធ្មេញវាងពីវណែចង់ធ្វើស្អីខ្ញុំសហការបន្តិចទេកំភៃអីពួកយើងគ្រាន់តែយកផតតាំងទេពុំធ្មេញវាងពីវហើយនឹងស្នាមនៅលើដៃលោកគឺត្រូវគ្នាណាយើងគិតថាលោកគ្មានអីនិយាយទៀតទេមិនស្មានថាសំណាញ់ច្បាប់ញឹកមុនពេលវាងពីវស្លាប់បន្សល់ទុកផតតាំងចង្អុលមកលោកមែនទេគូដល់នឹងខ្ញុំត្រូវគ្រាប់បែកដែលលោកបំផ្ទុះស្លាប់ដោយមិនដឹងអីលើកនេះព្រោះតែគេទើបយើងអាចរកផតតាំងចង្អុលថាគឺជាលោកអ្នកណាឲ្យបងយឺតពេលត្រូវតែពីនេះទៀតហើយលើកមុនអូនថាខំលើកអាវមិនអីទេស្មានមកដល់ថាអូនប្រើកម្លាំងខ្លាំងមើលចុះស្នាមនេះមកអាទិត្យហើយនៅមិនទាន់បាត់ផងមិនសូវច្បាស់ឲ្យខ្ញុំសាក់ម្ដងទៀតទៅមិនច្បាស់ទេអូនជាអ្នករៀបចំទើបបងទៅដល់ភោជនីយដ្ឋាននោះឃើញគូស្នេហ៍មួយគូនោះហើយ
ទើបធ្វើឲ្យបងនឹកឃើញចំណុចសំខាន់បំបីក្តីទីងទីងគ្មានអូនបងស៊ឺតែបង្វិញទិសដៅតែឆ្លងកាត់ថ្ងៃនេះបងជឿថៅនៅក្បែរបងកំពុងមើលបងសន្យានឹងអូននឹងរស់នៅឲ្យល្អបំផុតមិនថាប្រើពេលនឹងកម្លាំងប្រមាណទេបងនឹងរកការពិតឲ្យជនរងគ្រោះដែលគេមិនដឹងអីទីងទីងបងពិតជានឹកអូនណាស់ឆ្លងកាត់ការខិតខំប្រឹងប្រែងស៊ើបអង្កេតរបស់ខាងប៉ូលីសរឿងក្តីផ្ទុះគ្រាប់បែកនៅក្នុងក្លឹបភ្នំឆៅសៀងឈុនគឺបំបីបានជោគជ័យហើយអ្នកផលិតគ្រាប់បែកគឺជាអ្នកស្លាប់បាំងពីដែលរស់នៅភ្នំលាវហ្វូពួកយើងបានចាប់ខ្លួនក្បាលថ្មយ៉ងហើយបានបញ្ជាក់ច្បាស់ថាក្បាលថ្មយ៉ងជាមេខ្លាំងធំនៃរឿងក្តីបំផ្ទុះនេះអតិកាមាពេលនៅផ្នែក NB នាងបានបំបីក្តីបានពេលផ្ទេរទៅក្រុមកម្រិតធ្ងន់ក៏នៅតែបំបីក្តីបានទៀតធ្វើការបានល្អមែនខ្ញុំមានសំណុំពរខ្ពស់ចំពោះខ្លួនឯងតាំងពីដើមដូច្នេះទើបអាចរក្សាច្បាប់ការពារសុវត្ថិភាពពលរដ្ឋបានប៉ូលីសស្រីក្លាហានមានសំណុំពរខ្ពស់បំបីក្តីសម្លាប់បានជាបន្តបន្ទាប់គេមានសំណុំពរខ្ពស់ចំពោះពួកយើងប្រើពួកយើងឡើងវិលក្បាលទៅហើយគេមានសំណុំពរខ្ពស់ចំពោះខ្លួនឯងណាច្បាស់ជាខ្ពស់ការចុះផ្សាយខ្ពស់ចង់បានទៅមុខមាត់ផ្សេងអង់គ្លេសនេះគិតថាខ្លួនឯងអស្ចារ្យគេឈ្នះម្នាក់ឯងអ្នកផ្សេងក៏ដកគេរត់ពិតជាចំមែនផ្នែកកសលវិច័យក៏មិនរំលឹកដែរបើសិនជាគ្មានលោកធីមនិងដុកទ័រគូពិនិត្យទេអាចបំបីក្តីអញ្ចឹងបានទេមែនហើយប្រើថ្មីដល់ដុកទ័រគូខំគេទៅត្រូវពីមុនម៉ាដាមលៀងពេលបំបីក្តីបានរលើកតែងតែប៉ាវពួកយើងហូបអីមកពេលមិនដឹងថាសេអង់គ្លេសនេះប៉ាវយើងឬក៏អត់ទេណោះឯងគ្មានអីហូបទេបើគ្មានអីហូបយករបស់ខ្ញុំទៅឲ្យគេប៉ាវប្រយ័ត្នឈឺកាពះទៅទាំងអស់គ្នាហូបអីជាមួយគ្នាមែនទេខិនតិចទៅជាបន្តិចទៅដាក់ជើងមកធ្វើអីតុកនេះចង្អៀតណាស់សុំទោសផងជើងខ្ញុំរៀងវែងតិចប្រៀបនឹងខ្ញុំទៅតែដៃនេះក៏វែងណាស់ដែរខ្ញុំមិនរំខានទាំងអស់គ្នាទេល្អណាស់តារានិកលីប៊្រាអាទិត្យនេះខ្ញុំអាចបាត់អីវ៉ាន់នាងខូចខួរក្បាលហើយមែនទេបាត់អីវ៉ាន់ហើយនៅថាល្អទៀតស្ដាប់ខ្ញុំសិនណាដំបងខ្ញុំនឹងបាត់អីវ៉ាន់ហើយខ្ញុំនឹងមានដៃគូម្នាក់យកវាមកឲ្យខ្ញុំវិញហើយខ្ញុំនឹងគេនឹងមានស្នេហាដ៏រ៉ូមែនទិកមួយម៉ាដាមញ៉ាំរួចហើយម៉ាដាមទើបតែបំបីក្តីធំបានអញ្ចឹងហើយពួកយើងទើបតែមកដល់ទៀតគួរតែជប់លៀងជាមួយបងប្អូនតិចទៅខ្ញុំឃើញបាមួយកំពុងតែផ្សព្វផ្សាយមិនអញ្ចឹងអញធ្វើផ្នែកតាក់ទងតាំងពីពេលណាទោះបីខ្ញុំព្រមក៏ត្រូវឲ្យពួកគេចង់ដែរទៅបានរបាយការណ៍សរសេរឲ្យពិនិត្យផងកុំឲ្យមានការថ្លោះធ្លួយនាំតែគេស្ដីឲ្យទាំងអស់គ្នាពួកយើងរីករាយណាស់ដែលអាចបំបីក្តីសម្រាប់បានជាប់គ្នាម្ដាមថាយប់នេះប៉ាវគ្រប់គ្នាទៅជប់លៀងនៅបាមើលអីក្រែងថាណាត់គ្នាចេញពីធ្វើការទៅមើលម្ដាមលៀងមែនហើយកុំភ្លេចទិញផ្កាផងធ្វើការមីងខ្ញុំរអ៊ូយូរហើយថាឲ្យអញ្ជើញពូលោកមកញ៉ាំអីខ្ញុំថាចេញក្រៅហូបទៅមិនចាំបាច់ហត់លឿនអញ្ចឹងទេមែនហើយចេញក្រៅញ៉ាំមានអីប្រៀបនឹងម្ហូបថ្មីដៃមីងខ្ញុំធ្វើទៅគ្រឿងក្រៅថ្មីហើយស្រស់វិធីធ្វើសុខភាពសម្លមិនទលាន់ទទួលការស្វាគមន៍ពីគេច្រើនណាស់ក្រៅពីថៃជឺវាងជៀវនៅយកទៅជៀនសាជីទៀតមែនណាហើយចូលមិនយកទៅហឺវិនធានទេចង់ឲ្យយកទៅផ្នែកកសលវិច័យមែនទេបើសិនជាមីងខ្ញុំដឹងថាមករួមការងារកង់ច្បាស់ជាថែមគ្រឿងក្រៅឲ្យច្រើនណាមីងមិនក៏ប្រឡាក់មាត់ទ្វារអញ្ចឹងសួស្ដី Hello អាសេមលោកធីមមែនហើយសុំទោសមកលើកទី1បែរជាកខ្វក់អញ្ចឹងសុំទោសមីងខ្ញុំហៅបងខុននេះមីងមិនមែនធ្វើឲ្យគេទាស់ចិត្តទេដឹងអត់ទេមីងក្លាហានទៅវិញទេម្សិលមិញប្រុសមៀតធំនៅប្លុក A នេះបានវាយប្រពន្ធមីងឃើញទៅភ្នែកពេកក៏ទៅជេរគេមិនស្មានថាគេចង់វាយទាំងមីងទៀតមីងក៏ប្តឹងប៉ូលីសភ្លាមទៅគេភ័យលែងធ្វើអីច្បាស់ជាគេគុំគួននៅក្នុងចិត្តក៏ធ្វើផ្ដេសផ្ដាស់ដើម្បីសងសឹកទៅបងខុននេះលោកលាវមានរឿងអីអាមិនក៏អញ្ចឹងហើយកុំរំលឹកអីត្រូវគេធ្វើបាបណែលោកលាវម្នាក់នេះជាអ្នកចិត្តខាងល្អម្សិលមិញគេលេងបៀសលើសម៉ោង12ធ្វើឲ្យគេដេកមិនបានស្រួលខ្ញុំក៏ទៅផ្ទះគេប្រាប់គេក៏ឈប់លេងភ្លាមហើយនៅសុំទោសទៀតមើលគេចេះដឹងអញ្ចឹងល្អណាស់ជាការគួរណាស់បោះតាមស្រួលចុះអេលោកលាវកុំអត់ទៅបងខុននេះខ្ញុំឃើញសម្រាប់នៅមាត់ទ្វារនេះ
គឺលោកលីវម្នាក់នេះជាអ្នកបោះ មិនមែនទេដឹង កុំនិយាយផ្ដេសផ្ដាស ខ្ញុំមិននិយាយផ្ដេសផ្ដាស់ទេមនុស្សចេះកុហកតែផតាំងមិនចេះទេមើលជើងខាងលោកថាប្រឡាក់អីទៅ ស្នាមទឹកពេញប៉ោះ លោកលីវកន្លែងដែលលោកនៅតាមត្រូវជាចណ្ដាយយន្តទៅបោះសម្រាមមិនបាច់ឆ្លងកាត់មាត់ទ្វារបងខននេះទេតែហេតុអីជើងខាងលោកប្រឡាក់ទឹកពេញប៉ោះនៅក្នុងសម្រាមទៅវិញអញ្ចឹងបញ្ជាក់ថាសម្រាមទាំងនេះគឺលោកជាអ្នកបោះហើយក ុំមូលបង្កាច់ខ្ញុំឲ្យសោះម្នាក់ក្នុងផ្ទះសុទ្ធតែមានទឹកពេញប៉ោះប្រហែលជាខ្ញុំមិនប្រយ័ត្នក៏ប្រឡាក់ទៅអញ្ចឹងក៏ទុកថាខ្ញុំធ្វើដែរ តែទឹកពេញប៉ោះដែលជាឆ្អឹងជំនីជ្រូកមានសារធាតុច្រើនណាស់ឲ្យតែខ្ញុំយកទៅពិសោធន៍នឹងដឹងថាវាដូចដែលជាប់នឹងជើងខាងលោកឬអត់ហើយបើលោកយល់ថាទឹកពេញប៉ោះនៅមិនទាន់គ្រប់គ្រាន់នៅមានច្រាស់មួយនេះទៀតឲ្យតែយកទៅពិនិត្យ DNA នឹងដឹងថាលោកធ្លាប់ប្រើអត់ហើយ 20ខ្ញុំផងហ៎ បំភ័យលោកអីគេជាថ្នាក់លើក្មួយខ្ញុំជាអ្នកពិសោធន៍ជាន់ខ្ពស់នៅមន្ទីរពិសោធន៍ហុងកុងលោកបោកខ្ញុំបានបោកគេមិនបានឡើយលោកជាប្រុសម្នាក់មិនខ្វះគុណធម៌ដល់ម្លឹង នៅថើខ្ញុំទៀតយប់មិញខ្ញុំលេងមកជាងសយណាស់ទៅហើយទើបតែបានចិត្តស្រង់ដើមវិញសោះនាងក៏មកលោឡាពេញនឹងមិនអញ្ចឹងទេខ្ញុំប្រកាសជាអាចស្រង់ដើមវិញហើយ អ្នកលោឡាគឺលោកលេងមកជាងដល់ម៉ោង10ម៉ោង12យប់គឺរំខានដំណេកគេហើយអ្នកចិត្តខាងមានសិទ្ធិប្រាប់លោកឬក៏ប្តឹងប៉ូលីសបានម្យ៉ាងទៀតលោកចោលសម្រាមពេញផ្លូវអញ្ចឹងគឺចោលសម្រាមផ្ដេសផ្ដាស់បើគិតជាលុយសម្រាមមួយ$1,500ចង់ឲ្យខ្ញុំគិត បានហើយលោកធីមកុំស្មុគស្មាញអី ណែលោកលាវពេលនេះបងខននេះថាណាហើយចុះតែខ្ញុំប្រាប់លោកថ្ងៃក្រោយឈប់ធ្វើអញ្ចឹងទៀតមិនក្មេងទេណាសូមលោកសម្អាតសម្រាមនេះហើយសម្អាតច្រករបៀងនេះផង លោកលាវលោកកុំភ្លេចប្រើទឹកសម្អាតមេរោគផងណា ទុកខ្ញុំធ្វើចុះ មិញនេះខ្ញុំមិនបានឃើញភាពអស្ចារ្យពិតជាខកពេលមែនលោកធីមលោកអស្ចារ្យណាស់ខ្ញុំមាន idol ថែមម្នាក់ទៀតហើយ មែនណានាងមាន idol ច្រើនណាស់ណោះ idol គេគឺម៉ាដាមម៉ា ម៉ាដាមម៉ាជាប៉ូលីសស្រីក្លាហានក្នុងវិស័យប៉ូលីសជាអ្នកដែលខ្ញុំត្រូវរៀនសូត្រតាមតែខ្ញុំស្មានមិនដល់ទេថាអាចបានជួបនឹងអ្នកដែលបំបែកក្តីបានដោយពឹងលើវិទ្យាសាស្ត្រមិនបាច់កាន់កំភ្លើងម្នាក់សោះឡើយ មែនហើយលោកធីមប៉កែនណានៅជាមួយគាត់អាចរៀនសូត្របានច្រើនឯងនៅដោះគ្រាប់បែកនៅអង់គ្លេសបានប្រយោជន៍អីឆាប់មកហុងកុងវិញមក ឲ្យឆាប់មកវិញដើម្បីញ៉ាំផិតមិញមែនទេក្រែងពេលនេះមកវិញហើយតើនៅចូលផ្នែកកសោវិច័យទៀតម្យ៉ាងនៅមានមិត្តរួមការងារដ៏អស្ចារ្យមួយក្រុមទៀតផងហើយក៏បានជួបនឹងសម្លាញ់ខ្ញុំនេះដែរ ប្រហិតត្រីនេះឲ្យរង្វាន់ដល់អាសេម អរគុណ ម៉ាក់លំអៀងទៀតហើយ ឯងមិនឃើញបងចដូនមួយឯងមកវិញទេឯងមានតែអាសេមទេដែលអាចធ្វើឲ្យឯងវិញនៅ ហ៎ណាមិញណែឆាប់ញ៉ាំទៅ អេមិនទាន់ឆ្អិនទេហូបយ៉ាងម៉េចទៅ បងខននេះស៊ុបនេះគ្រាន់តែមើលក៏ដឹងថាមិនត្រឹមមានតែល្ហុងនឹងត្រីទេបងនៅថែមទៅដល់គោស្រស់ទៀតមែនទេ ខ្ញុំថែមតិចតួចណាលោកបែរជាហូបដឹងហ៎ អញ្ចឹងបានជារៀងខ្លាញ់ មែនហើយ មើលទៅប្រតិកម្មចំោះឯងវេជឹងចំោះឆ្កែទៅទៀតមុនពេលដែលឯងអញ្ជើញវ៉ាន់ច្បាស់ជាដឹងពីធ្វើដៃធ្វើម្ហូបមិញគេទើបព្រមអញ្ជើញគេហើយ ឯងក៏អញ្ចឹងដែរគ្រាន់តែហូបស៊ុបត្រីមួយម៉ាត់សោះខួរក្បាលឯងប្រែជារវិសយ៉ាងនេះបងខននេះស៊ុបត្រីបងមានប្រយោជន៍មែន មិនចាំបាច់ហូបស៊ុបមិញខ្ញុំទេមិញនេះគ្រាន់តែលឺគេលូកមាត់បន្តិចថានិយាយឲ្យប្រើទឹកមាត់សម្អាតនោះខ្ញុំសោចចេញមកវិញទៅហើយអាសេមឯងពិតជាត្រឡប់មកវិញហើយមែនទេ មែនហើយមកវិញហើយស្គាល់ពួកឯងពីរនាក់មិនចង់មកវិញក៏មក ឆាប់ញ៉ាំទៅ មកញ៉ាំទៅស្រាប់ទៅកន្លែងដែលខ្ញុំណែនាំច្បាស់ជាងល្អពេលទំនេរខ្ញុំនឹងអាធីមតែងតែមកកន្លែងខាងភ្លើងនេះឧបករណ៍គ្រប់គ្រាន់សមាជិកទីនេះក៏ត្រឹមត្រូវដែរ ឯងសរសើរពីខ្ញុំឬសរសើរពីខ្លួនឯងទៅ យ៉ាងម៉េចក៏បាន ចេះបានម្លេះ ទើបណែនាំឯងវិញចូលសមាជិកហើយក៏នាំគ្នាដើរមើលតែម្ដងទៅ រឿងក្តីបំផ្ទើលើកមុនអរគុណលោកហើយក ុំគូសមអីជាការងារទេ អេអាណាកំរបបិច នៅគៀបកបបទីដឹង អត់ទេប្រហែលជ្រុះមិញហើយ ប៊ិចនាងគឺជាប៊ិចប្រេនទោះប៊ិចបាត់ក៏អាចទិញដាក់បានដែរ តែលេខបានហើយ មិននេះមានជុំមកប្រើទេ ខ្ញុំដូចជាបានបំពេញกระดาษមួយអាឡូ អាឡូម៉ាដាមខ្ញុំគឺវាសិន web hack កក់សិភៅដែលម៉ាដាមឲ្យខ្ញុំលើកមុនខ្ញុំចង់យកចេញមកប្រើតែបាត់ទៅហើយ ពេលនេះខ្ញុំកំពុងតែបាត់អីវ៉ាន់ចាំតិចទៀតឆ្លើយនឹងឯងវិញ ម៉ាដាមដូចជា Libra ដែរណា ពាក់ព័ន្ធស្អីទៅ អាទិត្យនេះមានតារានិករ Libra នឹងត្រូវបាត់របស់ដែលសំខាន់នឹងមានរាជបុត្រជីសេះសម្នាក់យកវាឲ្យនាងវិញ អត់ប្រយោជន៍ខ្ញុំមិនជឿរឿងនេះទេប៉ុណ្ណឹងចុះ អូម៉ាដាមនេះគួរឲ្យចាប់អារម្មណ៍មែនបាត់គម្របប៊ិចមួយសោះក៏ភ័យដល់ម្លឹងដែរ កុំខ្វល់នឹងគេសរុបទៅខ្ញុំបំបែករឿងក្តីនេះមិនមែនបំបែកដើម្បីគេទេឯងកុំបំបែកប្រធានបទអី
ឯងជាសមាជិកគឺត្រូវតែប៉ាវជើងផឹក យើងទៀតហើយហ៎ហ៎ ត្រូវតែអញ្ចឹង ឯងថានេះជាគម្របបិចរបស់ម៉ាដាមដែរទេតូចហើយចម្លែកអញ្ចឹងទោះជាជ្រុះក៏គ្មាននរណាដឹងដែរ ទៅអញ្ចឹងក៏ឲ្យអញរើសបានដែរគម្របបិចនេះមើលទៅគឺសំខាន់ចំពោះគេណាស់តែបែរជាឯងរើសបានលើកនេះច្បាស់ជាត្រូវអរគុណឯងហើយ ប៉ុន្តែពេលនេះខ្ញុំចង់ទៅបន្ទប់ទឹកពាក្យអរគុណដ៏ស្មោះត្រង់មកឃ្លានេះខ្ញុំប្រគល់ឯងចុះ ណែម៉ាដាមជប់រកទៀតទៅគម្របបិចជានៅទីនេះ អរគុណ មិននេះមើលទៅគឺសំខាន់ចំពោះនាងណារកឃើញឯងសប្បាយចិត្តទេ សុំទៅផងអាឡូដឹងហើយទិញនំខេកនឹងតែទាំងពេលអូខេបាយបាយអរគុណ យ៉ាងម៉េចដែរគេមាននិយាយថាអរគុណទេ ច្បាស់ជាមានម្ចាំងមានភាពស្មោះត្រង់ទៀតមើលទៅបិចម្ដាមនេះទៅគឺសំខាន់ចំពោះគេណា ជួយរើសរបស់សំខាន់ឲ្យគេហើយក៏មិនប៉ាវឯងផឹកអីមកកៅដែរ រឿងប៉ាវផឹកអីនេះទុកឲ្យឯងចុះ ដឹងហើយម៉ាប៉ាចូលចិត្តញ៉ាំនំខេកណាប៉ូឡេអុង20នាទីក្រោយដល់ អ្នកនាងនំខេកណាប៉ូឡេអុងនៅសល់តែមួយទេនាងយកទេ នំខេកនេះខ្ញុំយក សុំទោសនំខេកនេះអ្នកនាងខាងនេះយកមុនហើយ ខ្ញុំស្ដាប់មិនលឺមើលមិនឃើញទីនេះមានអ្នកផ្សេងដែរហ៎គិតលុយ ដណ្ដើមស្អីនឹងខ្ញុំអ្នកដឹងហែងតែថានំខេកនេះមិនមែនខ្ញុំញ៉ាំទេ យើងដឹងឯងស្មានថាប៉ាឯងទៅជាមួយពួកឯងទៅហូបសម្លស្រីនោះធ្វើនឹងហូបនំខេកដែលឯងទិញមែនទីដេកសម័យទៅកូនប្រុសយើងទេមកប្រាប់យើងថាយប់នេះគេនឹងទទួលប៉ាគេមកផ្ទះហូបបាយជាមួយគ្នានំខេកនេះទោះបីជាឯងទិញក៏គ្មានអ្នកហូបដែរមិនខ្ចប់ឲ្យខ្ញុំទៅ ណាយចាំខ្ញុំមិនយកទេ បាន នាងជាអ្នកណាចង់ដណ្ដើមនឹងយើង ចេះខ្ញុំថាមិននិយាយម្ដងទៀតទេ ឯងចង់ធ្វើស្អី ខ្ញុំចង់ប្រាប់អ្នកថានំខេកនេះជារបស់ខ្ញុំបើសិនខ្ញុំមិនឲ្យអ្នកនោះទេអ្នកនឹងយកមិនបានអស់មួយជីវិតមិនបាច់អាចទេអរគុណ អីយ៉ាឯងធ្វើចរិតស្អីហ្នឹង ម៉ា ខ្ញុំសុំទោសនាងជំនួសអាអ៊ីងផង សុំទៅជំនួសអ្នកណាស្រីម្នាក់នោះទេម៉ែហើយ អត់ទេ មិនក៏មិននិយាយរអៀសចិត្តហើយហ៎កញ្ជ្រុងបិសាចឯងអប់រំកូនស្រីយ៉ាងម៉េចឲ្យគេធ្វើឲ្យយើងអាម៉ាស់មុខនៅចំពោះមុខគេឯងចា អ្នកបង្រៀនថាកុំឲ្យខ្ញុំខ្លាចមនុស្សអាក្រក់កុំធ្វើប្តេផ្ដាស់បើមានអីមករកខ្ញុំទៅកុំនិយាយជាមួយម៉ាក់ខ្ញុំអីឆាប់រំខានម៉ាក់ខ្ញុំទៀតណាមិនអញ្ចឹងខ្ញុំមិនគួរសមឡើយ អេឆ្លោះគ្នាមិនល្អទេឆ្លោះធ្វើអី ធម្មតាស្រីម្នាក់នោះជេរខ្ញុំថាក្មេងប្រៃក៏ណាហើយចុះពេលនេះគេនៅថាខ្ញុំ រឿងមិនសប្បាយចិត្តកុំទុកក្នុងចិត្តអីបានទេថ្ងៃនេះម៉ាក់រៀនធ្វើបង្គាមាសម៉ាក់ធ្វើច្រើនណាស់តែប៉ាឯងមិនមកទីនេះហូបទេឯងជួយហូបឲ្យអស់ទៅនៅមាននំខេកណាប៉ូឡេអុងទៀតខ្ញុំពិបាកណាស់ទើបអាចទិញមកវិញបានម៉ាក់ជួយញ៉ាំអត់ដែរទេ គ្មានបញ្ហាទេឯងដឹងទេថាម៉ាក់ចូលចិត្តហូបនំខេកនេះណាតែពេលប៉ាឯងនៅម៉ាក់ក៏ឲ្យគាត់ហូបទៅថ្ងៃនេះគាត់មិនមកដណ្ដើមទេមិនឲ្យកូនពួកយើងហូបឲ្យអស់ដៃអាធីមបងមានឃើញតារាងពេលព្យាបាលដែលប៉ែតឲ្យខ្ញុំមិញទេ មួយនេះមិនទេបងជួយណាត់ពេទ្យឲ្យអូនហើយដល់ពេលនេះបងកំដរអូន អរគុណ មិនអីទេ ភ័យ ភ័យ អាធីមស៊ីយើងចេញពីពេទ្យបានហើយយេ មែនហើយប៉ែតថាដៃខ្ញុំគ្មានអីធំដុំទេអាចទៅផ្ទះមើលថែបាន ត្រូវហើយមិនក៏នៅទីនេះ ខ្ញុំកំដរប្តីខ្ញុំមកពិនិត្យសុខភាព គេមិនអីទេ មិនអីទេគេមានជំងឺបេះដូងជាប់ខ្លួនមួយរយៈនេះប្រហែលជាដល់ហើយច្រើនពេកគេតែងតែហត់នឹងឈឺក្បាលខ្ញុំបារម្ភពីគេក៏នាំគេមកពិនិត្យទៅ ពិនិត្យក៏ល្អដែរតែកុំខ្លាចអីគេមានប្រពន្ធដែលជាពេទ្យដូចនាងមើលថែច្បាស់ជាមិនអីទេកុំភ័យ ស៊ីយើង ស្ងប់អារម្មណ៍នេះសៀបស្ងប់អារម្មណ៍ស្ងប់អារម្មណ៍ឯងស្ងប់អារម្មណ៍វារឿងអីចឹងមិនហើយស្ងប់អារម្មណ៍សិនណា
លេងជើង សម្រួលអា ខ្ញុំ រម្ម មិន ណ៍ ដឹង មួយ ទេប្តីខ្ញុំតែងតែគ្រប់គ្រងអារម្មណ៍គេមិនបាន លេងជើង ស្ងប់អារម្មណ៍ ជើងពុំមាន ស្ងប់អារម្មណ៍ណាស់ កុំប៉ះប្រពន្ធជើងឲ្យសោះមិនចឹងជើងនឹងដូចជីវិតនឹងឯង តែ ហើ ប្ យ តីបងមានជំងឺបេះដូងណា លេងជើង អារម្មណ៍គេមិននឹងណូចាំខ្ញុំចាក់ថ្នាំរងាប់អារម្មណ៍ឲ្យគេសិនឆាប់នាំគេទៅបន្ទប់ទៅឆាប់ឡើងទៅ លេងជើង ទៅ ភ័យមិនក៏មិនខ្លាចជាអញ្ចឹង ខ្ញុំមិនដឹងទេគេប្រហែលជាមានការយល់ច្រឡំខ្ញុំនឹងលោក ហ៎ សុំទោសផងដែលធ្វើឲ្យពួកនាងរបួស មិនអីទេក្បាលនាងក៏របួសដែរ មានអីឲ្យខ្ញុំជួយបានទេ មិនបាច់ទេលោកឆាប់នាំស៊ីយើទៅផ្ទះទៅខ្ញុំមើលគេទៅបានហើ មាន យ រឿងអីទេរកខ្ញុំណា សុំទោសភ័យឈឺដែរទេសុំទោសណា នេះតែបងធ្វើស្អីហ្នឹងលើកមុនបងសន្យាថាឈប់លើកដៃវាយខ្ញុំទៀតហើយលើកនេះសំបីតាអាធីមនិងស៊ីយើក៏បងវាយដែរ បងក៏មិនចឹងដែរតាមម្ដងហេតុអីទេឲ្យតែឃើញអាធីមប៉ះអូនស្រាប់តែគ្រប់គ្រងអារម្មណ៍មិនបានជាការពិតបងមិនដឹងថាខ្លួនឯងកំពុងតែធ្វើអ្វីទេ គ្រូពេទ្យលី របាយការណ៍លោកស៊ីចេញមកហើយខ្ញុំគិតថាខ្ញុំអាចរកឃើញមូលហេតុដែលគេមិនអាចគ្រប់គ្រងខ្លួនឯងបានខួរក្បាលផ្នែកមុខជាសរីរាង្គគ្រប់គ្រងអារម្មណ៍មនុស្សភាសានិងកាយវិការជាផ្នែកដែលគ្រប់គ្រងសមត្ថភាពខ្លួនពួកយើងបានពិនិត្យឲ្យលោកស៊ីយ៉ាងលម្អិតហើយឃើញថាខួរក្បាលផ្នែកមុខគេមានដុំសាច់មួយ លោកចង់បានន័យថាដុំសាច់នោះសង្កត់លើក្បាលខាងមុខគាត់ដូច្នេះទើបទង្វើនឹងអារម្មណ៍ប្តីខ្ញុំស្រាប់តែគ្រប់គ្រងមិនបានភ្លាមមែនទេ ត្រឹមត្រូវនៅពេលមានការវាយប្រហារពីខាងក្រៅអារម្មណ៍អ្នកធម្មតាគ្រាន់តែរំជួលចិត្តតែអ្នកជំងឺមានដុំសាច់ដែលនៅខួរក្បាលផ្នែកខាងមុខនឹងមានអារម្មណ៍រំជួលខ្លាំងហើយក៏គ្រប់គ្រងលែងបានតែម្ដងក្រៅពីនេះក៏អាចធ្វើឲ្យអ្នកជំងឺក្អួតអស់កម្លាំងនិងឈឺក្បាលផងដែរ គ្រូពេទ្យវាកាត់យកចេញអស់អីហើយមែនទេ តែខ្លួនលោកមានជំងឺបេះដូងវះកាត់ចេញខ្ញុំខ្លាចលោកមិនអាចទប់ទល់បាន អាមែនបងមិនអាចផ្សងគ្រោះថ្នាក់ទេ បើវាកាត់មិនបានខ្ញុំអាចព្យាបាលយូរប៉ុណ្ណា ពិបាកថាណាស់ពួកយើងអាចប្រើការព្យាបាលដោយប្រើកាំរស្មីគ្រប់គ្រងវាផឹកថ្នាំកាត់បន្ថយកម្លាំងសង្កត់តែជាវិធីព្យាបាលគុលមិនមែនជាវិធីព្យាបាលឬពួកនាងត្រៀមចិត្តទុកមុនទៅ រីរាល់ហើយ អរគុណ អញ្ចឹងបានជាអាមែនសុភាពបែបហ្នឹងក៏អាចលើកដៃវាយគេការពិតគឺមានដុំសាច់ក្នុងខួរក្បាលសោះ មិនក៏មានជំងឺបែបហ្នឹងមិនអាចព្យាបាលបានពិតមែនទេ ខ្ញុំនិយាយទូរស័ព្ទនឹងភ័យហើយគ្រូពេទ្យថានឹងព្យាបាលដោយកាំរស្មីឲ្យអាមេតដើម្បីគ្រប់គ្រងវា ទិញអញ្ចឹងហើយប្តីគេក៏អញ្ចឹងទៀតពិតជាសួយជាន់សួយមែន មែនហើយប្តីប្រពន្ធគេស្រឡាញ់គ្នាយ៉ាងនេះអាមេតនៅសុកក៏កាត់ជំងឺនឹងទៀតយ៉ាប់មែនតើ ដៃឯងនៅឈឺទៀតដែរទេបើសិនជាថាឈឺហើយកុំរឹងរូសអី លប៉ាមិនបានជាលប៉ានិយាយអញ្ចឹងបងស្រីជាប៉ូលីសនេះជាប្រតិកម្មភ្លាមហើយម្ចាំងទៀតមិត្តប្រុសខ្លួនឯងក៏ត្រូវគេវាយទៀតគាត់មិននឹងអាចបន្តដៃ កុំបារម្ភមិនអីទេ អញ្ចឹងល្អហើយតែឯងត្រូវតែស្ដាប់តាមពេទ្យកុំឲ្យដៃស្ដាំមានបញ្ហាទៀតស្អីក៏មិនចាំបាច់ធ្វើដែរត្រូវតែសម្រាប់ឲ្យបានច្រើនបំផុត ឮដែរទេ ខ្ញុំទៅចាក់តែ បងចាក់ឲ្យ មិនបាច់ទេខ្ញុំមិនបានអត់ប្រយោជន៍ដល់ម្លឹងទេ អេ មិនអីទេដៃឯងគ្មានកម្លាំងទេមែនទេ ខ្ញុំទៅសម្រាប់ហើយ អើយមិនក៏ប៉ានេះជាអញ្ចឹងប៉ាចាក់បងស្រីទៀតហើយ ហើយចាយើងបារម្ភពីគេពេលនេះតើគិតយ៉ាងម៉េចទៅ ខ្ញុំទៅមើលគេ ខ្ញុំចង់នៅស្ងប់ស្ងាត់មិនបាច់រើសទេប៉ាចេះមើលថែខ្ញុំហើយបងទៅវិញទៅ សៀវយើសម្រាប់បងមិនថាពេលនេះឬថ្ងៃក្រោយឡើយគ្មានអ្វីសំខាន់ជាងអូនទេដឹងអត់អូនមានមើលប្រអប់កាដូនៅលើតុនោះនៅបងដាក់នៅទីនេះតាំងពីព្រឹកមិញមើលទៅ ឡានក្រុងជ័រខ្ញុំប្រាប់ហើយ លើកមុនអូនមើលក៏មិនមើលផងបានន័យថាម៉េច តាមពិតជាមួយនេះពេលបងញ៉ាំអីជាមួយអូនកាលពីលើកមុនបងដាក់ចូលក្នុងនេះទៅហើយតែអូនមិនមើលផងក៏ទៅបាន
សូមឲ្យឱកាសបងសុំរៀបការក៏គ្មានលើកនេះបងសុំច្បាប់3ខែទៅលន់ដុនបងចង់រៀបចំពិធីការក្នុងវិមានបុរាណនៅអង់គ្លេសជាមួយអូនហើយជិះឡានក្រុងពេញលន់ដុនក្រេបទឹកឃ្មុំនៅទីនោះ ខ្ញុំមិនដឹងបងកំពុងគិតអីខ្ញុំមិនអាចដឹងរៀងរហូតខ្ញុំមិនដឹងថាបងមានគម្រោងអីក៏មិនដឹងថាបងសម្រេចចិត្តយ៉ាងម៉េចនៅជាមួយបងស្អីក៏ខ្ញុំត្រូវការទេខ្ញុំហត់នឿយណាស់ពេលនេះបងនិយាយចេញមកហើយអញ្ចឹងអូនមិនបាច់ទានាំតែលំបាកទៀតទេស៊ីវយើផ្ដល់ឱកាសឲ្យបងមើលថែអូនទេរៀបការនឹងបងណាហេតុអីបងទៅនិយាយពាក្យនេះនៅក្នុងពេលនេះបងមិនបាច់អាណិតខ្ញុំទេអូនដឹងចរិតបងហើយបងស្អប់ការកុហកណាស់បងពិតជាចង់ឲ្យអូនរៀបការនឹងបងមែនតែទោះយ៉ាងណាក៏យឺតពេលដែរលៀងសៀយ៉ាងនៅពេលនេះមិនមែនជាម្នាក់ពីមុនឡើយពេលនេះទៅបងប្រាំខ្ញុំពិបាកនឹងមិនឲ្យខ្ញុំយល់ថាបងអាណិតខ្ញុំណាបងមិននឹងអាចអាណិតអូនទេម្យ៉ាងបងយល់ថាអូនពេលនេះនឹងពីមុនគ្មានអីខុសគ្នាឡើយតែអូនជាហើយអ្នកណាអាចដឹងទៅមិនក៏បងដឹងមិញអាមេតវាយបងបើខ្ញុំពីមុនប្រើដៃម្ខាងក៏អាចទប់ទល់នឹងគេបានពេលនេះកុំថាឡាយការពារអ្នកផ្សេងសូម្បីការពារខ្លួនឯងក៏គ្មានសមត្ថភាពផងសូម្បីកាន់ការក៏កាន់មិនបានខ្ញុំជាមនុស្សពិការម្នាក់កុំនិយាយអញ្ចឹងអូនមិនពិការអូនរឹងមាំរឹងប៉ឹងតាំងពីដើមមកស៊ីវយើរឿងដែលកើតឡើងហើយឲ្យវាកន្លងហួសទៅចុះពេលនេះអ្វីដែលសំខាន់មានបងនៅក្បែរអូនកុំដកអូនដើរទៅមុខបន្តដឹងទេបងនិយាយអីខ្ញុំស្ដាប់មិនច្បាស់ទេបងនិយាយស្រួលណាស់ពេលនេះអ្នកដែលមានរឿងគឺខ្ញុំមិនមែនបងពេលថាការវះកាត់ក្តារតិចខ្ញុំបរាជ័យការស្ដាប់តិចស្ដាប់ខ្ញុំមានតែ 10% ឯដៃខ្ញុំម្នាក់សុទ្ធតែថាមិនអីតែអ្នកណាអាចធានាបានហើយអ្នកណាអាចដឹងបានពួកបងមិនមែនខ្ញុំមិននឹងយល់ទៅ Once upon a time, archangel in the sky made a cover every night. Once យប់ហើយមិនក៏មិនតន់គេងទៀតភ័យអា the angel of សុំទោសណាបើអូនមិននៅក្បែរខ្លួនបងទេបងមិនដឹងថាធ្វើយ៉ាងម៉េចទេមិនក៏និយាយអញ្ចឹងបងចាំមិនបានថាពួកយើងរៀបការស្បត់យ៉ាងម៉េចនៅក្នុងវិហារទេខ្ញុំច្បាស់ជាមិនអាចចាក់ចោលបងទេមែនពេលបងមានរឿងរាល់លើកអូនច្បាស់ជានៅក្បែរខ្លួនបងអូនជាទេពធីតាដែលទេពតាផ្ដល់ឲ្យបងកាហ្វេរបស់លោកកើតអីណាលោកមិនអីទេខ្ញុំជាគ្រូពេទ្យខ្ញុំមានជំងឺបេះដូងមានយកថ្នាំបេះដូងមកទេនៅក្នុងអាប៉ៅខ្ញុំបានទុកចិត្តចាស់លោកបានផុតពីគ្រោះថ្នាក់ហើយនឹងជាទីបអប្សររបស់ខ្ញុំខ្ញុំគឺមេឃផ្ញើសារជាសម្លេងចុះភ័យមិនក៏ទេមិនលើកសោះអញ្ចឹង
ដឹងថាខ្ញុំបារម្ភពីបងទេបងមានជំងឺបេះដូងណា បងមិនអីទេ នៅថាវិស្មការនេះកំដរខ្ញុំទៀត បងចាំភូមិណៃកំដរអូនជិះឡានកន្លះថ្ងៃទៅកន្លះថ្ងៃមកវិញក្រោយផ្សារសៀវខាវមានផ្លូវមួយហើយមានហាងមួយលក់គ្រឿងអលង្ការបុរាណមួយលើកមុនអូនពេញចិត្តនឹងចិញ្ចៀនបុរាណមួយពងតែគេបាត់ទ្វារហើយដូច្នេះក៏ទិញមិនបាន មែនហើយខ្ញុំស្ដាយដល់ពេលនេះវិស្មការវែងលើកនេះទៅមិនបានខ្ញុំខ្លាចតែលើកក្រោយទៅចិញ្ចៀនមួយនោះត្រូវគេទិញបាន ប្រកាសហើយច្បាស់ជាត្រូវគេទិញបាត់ហើយមួយវងនេះមែនទេ បងរើសតាមដែលអូនចូលចិត្តណា ឬមួយបងបាត់ខ្លួន2ថ្ងៃនេះគឺទៅរើសចិញ្ចៀននេះឲ្យខ្ញុំមែនទេតែមិនមែនមួយវងនេះទេនេះគឺជាចិញ្ចៀនប្រុស អញ្ចឹងហ៎ហើយចុះមួយវងនេះ មួយវងនេះហើយបែរជាបងរកទិញបាន មែនហើយនៅក្នុងលោកនេះមានមនុស្សច្រើនណាស់តែបងចង់នៅជាមួយទីបអប្សររបស់បងហេចិញ្ចៀនមួយវងនេះមិនពិបាកដល់បងឡើយការពិតចិញ្ចៀននេះគឺមានគូកំណត់ថាដូចជាពួកយើងអញ្ចឹង ភ័យផ្ដល់ឱកាសឲ្យបងមើលថែអូនបានទេរៀបការនឹងបងទៅ មិនថាមានក្រឈឺថ្កាត់ឬសុខភាពល្អខ្ញុំយល់ព្រមស្រឡាញ់បងអស់មួយជីវិតការពារបងមើលថែបងខ្ញុំបាននិយាយពាក្យសម្បត្តិបែបនេះនៅក្នុងវិហារក្នុងនាមជាប្រពន្ធបងក្នុងនាមជាគ្រូពេទ្យម្នាក់ខ្ញុំច្បាស់ជាមិនអាចចាកចេញពីបងពួកយើងត្រូវតែប្រឆាំងជំងឺនេះជាមួយគ្នាច្បាស់ជាមិនអាចបោះបង់បងមិនស្រួលខ្លួនទេ អត់ទេរឿងវិលមុខតែមិនអីទេប្រហែលអារម្មណ៍មិនល្អបងហូបមិនសូវចូលទើបស្គមអញ្ចឹងថ្ងៃក្រោយពេលឡើងគីឡូវិញនឹងលែងធ្លាក់ទៀតហើយ មិនថាយ៉ាងណាទេបងមិនអាចដោះវាបានឡើយ លោកស៊ី គ្រូពេទ្យលី ការព្យាបាលនេះអាចធ្វើឲ្យលោកឈឺក្បាលនិងប្រែប្រួលជាតិថ្នាំនេះគឺជាថ្នាំដែលខ្ញុំបើកឲ្យលោកដើម្បីទប់ស្កាត់ការឈឺក្បាលនិងឈឺកាពះ គ្រូពេទ្យ ដំណើរការរៀងពិបាកតែខ្ញុំនឹងកំដរលោករឹងមាំឡើងណាស់ អរគុណហើយគ្រូពេទ្យ ជាការគួរលើកទឹកចិត្តនិងមើលថែរបស់អ្នកផ្ទះទើបជារឿងសំខាន់ហត់នឿយបន្តិចហើយណា មិនអីទេមិនអីទេកុំភ័យអីកុំភ័យអីមិនអីទេណា សុំទោសឈ្ងុយណាស់ បងសាហូបបង្គានេះទៅឆ្ងាញ់ទេ អរគុណហើយនៅមានមកហូបពីមុខទៀតណបងចូលចិត្តហូបណាបងមិនគួរសមទេណាហូបហើយ ហូបទៅ ភ្លក់សាច់នេះមុនឈ្ងុយមែនទែន អាមែនបងមិនអីទេ បងមិនអីទេ ខ្ពុលមាត់ទៅវានឹងរៀងធូរបន្តិចឈប់ហូបទៀតទៅខ្ញុំទៅយកថ្នាំកាពះឲ្យបងល្អទី អរគុណ នំខេកឈីនៅទីនេះល្បីឈ្មោះណាស់ចង់សាមើលទី អរគុណដែលហៅខ្ញុំមកផឹកអីតែខ្ញុំពិតជាដាក់មិនចូលមែន នាងស្គមហើយមើលថាអាមេតហត់ណាស់មែនទី និយាយពីការលំបាកមិននឹងអាចលំបាកដល់អាមេតទៅគេត្រូវទប់ទល់នឹងអាការៈជាច្រើនក្នុងពេលព្យាបាលនៅត្រូវគ្រប់គ្រងអារម្មណ៍នឹងមុខខ្ញុំទៀតខ្ញុំដឹងថាគេទ្រាំលំបាកខ្លាំងណាស់តាមពិតអ្វីដែលខ្ញុំពិបាកបំផុតនោះ
គឺខ្ញុំជួយគេមិនបាន អារម្មណ៍នេះខ្ញុំមិននឹងអញមិនយល់ទេដូចសៀវយើងអញ្ចឹងកុំឃើញថាគេរឹងមាំហើយមានជំនឿចិត្តណាតែក្រោយពេលគេត្រូវរបួសអារម្មណ៍គេធ្លាក់ចុះខ្លាំងណាស់មិនខុសពីអាមេតឡើយ សៀវយើងពិបាកចិត្តណាស់ហើយ ខ្ញុំសូមគេរៀបការគេស្មានថាខ្ញុំឃើញគេអញ្ចឹងអាណិតគេបដិសេធនឹងខ្ញុំតែម្ដង ធីមដែលខ្ញុំស្គាល់មិនអាចសុំគេរៀបការដោយសារតែការអាណិតឡើយ សៀវយើងដែលមិនទាន់របួសក៏យល់ដែរតែពេលនេះគេបដិសេធនឹងខ្ញុំតែម្ដង ចុះលោកចង់ធ្វើយ៉ាង នា ម៉េ ង ច ដឹងចរិតខ្ញុំហើយរឿងដែលខ្ញុំសម្រេចហើយมันអាចបោះបង់ដោយងាយទេគឺដូចជាការងាររបស់នាងអញ្ចឹងនាងប្រឈមនឹងអ្នកជំងឺច្រើនណាស់នាងក៏ដឹងដែរថាការលើកទឹកចិត្តអ្នកនៅក្បែរខ្លួនជារឿងសំខាន់ជាពិសេសគឺការគ្រប់គ្រងពីសាច់ញាតិចង់ឲ្យពួកគេមិនបោះបង់ត្រូវឲ្យពួកយើងប្រកាន់ខ្ញុំមុន មែនហើយដូចជាអាមែនអញ្ចឹងខ្ញុំដឹងថាគេត្រូវការខ្ញុំណាស់ដូច្នេះមិនថាផ្លូវមួយនេះវាពិបាកប៉ុណ្ណាឡើយខ្ញុំនៅតែបន្តគ្រប់គ្រងគេដែរអាមែនផ្ញើសារមកខ្ញុំ មិនអីទេ គេថាភ័យបងមិនដាច់ចិត្តឃើញអូនឈឺចាប់និងលំបាកព្រោះបងទៀតឡើយលាហើយខ្ញុំខ្លាចថាគេធ្វើរឿងល្ងងខ្លាំងមែនមិនទទួលទូរស័ព្ទខ្ញុំពិតមែនគេពិតជាមិនព្រមលើកទូរស័ព្ទមែនសារប្រអប់សម្ងាត់ធានារ៉ាប់រងឯកសារអចលនទ្រព្យមិនក៏អាមេតុឲ្យខ្ញុំទាំងអស់អញ្ចឹងគេពិតជាចង់សម្លាប់ខ្លួនមែនណា ស្ងប់អារម្មណ៍សិនទៅខ្ញុំគិតថាអារម្មណ៍គេមិននឹងនៅមកពេលទើបធ្វើទាំងធ្វើបែបនេះពេលនេះអ្វីដែលសំខាន់ត្រូវប្រញាប់រកគេសិនសំទោសយ៉ាងម៉េចអាកាំង លោកធីមថ្ងៃនេះលោកសម្រាប់ខ្ញុំមិនគួរតែមកលោកទេតែមានក្តីធ្លាក់ពីលើអាគារមួយខ្ញុំនឹងអាយវ៉ែនទៅដល់កន្លែងកើតហេតុតែឃើញថាអ្នកស្លាប់គឺជាប្តីរបស់ភ័យឈ្មោះថាស៊ីលីយិន រកគេឃើញហើយ ទាំងអស់គ្នាសូមថយបន្តិច ភ័យ ការប៉ាន់ស្មានដំបូងគឺស្លាប់ដោយសារធ្លាក់ពីលើអាគារ សិស្សច្បងលឺអ្នកចិត្តខាងថារឿងកើតឡើងកាលពីកន្លះម៉ោងមុនគឺម៉ោង 3 ពេលនោះគឺគេផ្ញើសារមកខ្ញុំ ក្រុមសារនោះមានទំនោរទៅខាងសម្រាប់ខ្លួន មែនមិនក៏បងមិនចាំខ្ញុំពួកយើងគួរតែប្រឈមមុខជាមួយគ្នាមិនក៏បងសម្លាប់ខ្លួន គឺមិនសម្លាប់ខ្លួនទេគឺត្រូវគេសម្លាប់